បាទជំរាបសួរបាទវិលមកជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានតារាកូរ៉េបាទថ្ងៃនេះដែរមនោរម្យក៏សូមពំនាំនៅព័ត៌មានបាទគឺតារា G Dragon បាទបាទគឺព័ត៌មាននោះគឺអស់ស្ទះ G Dragon ទៅទិញអាគារថ្មីតម្លៃកក់ក្ដោងបាទហើយចង់ដឹងថាអាគារដែលគាត់ទិញទៅទិញនឹងបាទគឺតម្លៃប៉ុន្មាននោះក៏សូមតាមដានទស្សនាជាមួយនឹងខ្ញុំទាំងអស់គ្នាបាទហើយមុននឹងតាមដានសូមជួយ Subscribe នៅ Channel ខ្ញុំម្នាក់មួយផងបាទកាលពីថ្ងៃទី8ខែធ្នូនេះតាមកាសែត Korean Economic Daily បានដឹងថាតារាចម្រៀង G Dragon ទៅតែទិញអាគារថ្មីមួយដែលមានតម្លៃ8800លានវ៉នបាទប្រហែលនឹង8លានដុល្លារបាទដែលមានទីតាំងនៅតំបន់បាទឈុងកាឈុងដាមដុងបាទកាលពីថ្ងៃទី30ខែវិច្ឆិកាបាទគាត់ទិញតាំងពីថ្ងៃទី30ខែវិច្ឆិកាម្លេះបាទនេះគឺជារូបគាត់បាទជាមួយនឹងតម្លៃស្តង់ដាគឺ 7.80 លានដុល្លារក្នុង3ម៉ែត្រ.3បាទបាទសុំតោះបាទតម្លៃស្តង់ដាគឺ 7.8 ដុល្លារក្នុង3ម៉ែត្រ.3បាទគៀននេះមាន6ជាន់គឺគិតតាំងពីជាន់ក្រោមបាទគឺជាន់ទាល់ដីមានទីតាំងនៅជិតស្ថានីយ៍រថភ្លើងក្រោមដីហើយព័ទ្ធជុំវិញដោយផលិតកម្មធំធំជាច្រើនហើយអគារនេះដែរក៏ធ្លាប់ទទួលពានរង្វាន់ដោយសារភាពល្អប្រណិតប្លែករបស់វាផងដែរបាទចង់ដឹងថាអគារនោះល្អប្រណិតយ៉ាងណាក៏សូមតាមដានទស្សនានៅរូបភាពទាំងអស់គ្នាជាមួយនឹងខ្ញុំបាទនេះបាទគឺរូបភាពអគារនោះហើយបាទមើលទៅស្រស់ស្អាតមែនទែនបាទនេះគឺអគារបាទបាទស្អាតមែនទែនបាទ8លានដុល្លារបាទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះហើយសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទមនោរម្យអរគុណសូមជម្រាបលា